ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយកពីរបៀបលេងខ្លាស៊ីកូដែលមានគូ12ប៉ុន្តែអាចយកឈ្នះខ្លាបានបាទជាធម្មតាគឺខ្លាស៊ីកូគឺគូដល់13គឺពិបាកនឹងអាចយកឈ្នះខ្លាបានទៅហើយបាទប៉ុន្តែគូ12ឈ្នះខ្លាបានលុះត្រាតែខ្លាមិនសូវចេះលេងបាទឥឡូវខ្ញុំបង្ហាញបងប្អូនដូចតទៅបាទគឺគូដាក់ចំកណ្ដាលគឺចំណុចណាគឺដូចគ្នាដែរទាំង4ហ្នឹងបាទឥឡូវគូដាក់នេះខ្លាដាននេះឥឡូវគូដាក់នេះខ្លាគឺមាន2ជម្រើសបាទគឺដាននេះនឹងដាននេះប៉ុន្តែបើសិនជាខ្លាដាននេះគឺគូយើងគឺអាចពិបាកយកឈ្នះខ្លាបានណាបាទគឺ12គឺមិនអាចយកឈ្នះខ្លាបានទេបើសិនជាខ្លាដានហ្នឹងតើទៅគូ13ទើបអាចយកឈ្នះខ្លាបានបាទជាធម្មតាអ្នកពុំសូវចេះលេងប្រកបជាដាមួយនេះបាទឥឡូវយើងដាមួយនេះចាប់បានគូយើងដាក់ទីនេះខ្លាគឺស៊ីតែម្ដងបាទគឺមានឱកាសគឺស៊ីតែម្ដងគឺខ្លាស៊ីមួយហើយបាទគូយើងគឺដាក់ទីនេះខ្លាគឺមាន2ជម្រើសបាទគឺអានេះនិងអានេះប៉ុន្តែបើសិនជាខ្លាដានេះគឺគូយើងពិបាកនឹងយកឈ្នះខ្លាបានណាបាទព្រោះគូយើងមានតិចមានតែ12ទេបើសិនជាដាននេះតោះតែគូមានដល់13ទើបអាចយកឈ្នះខ្លាឥឡូវខ្លាដាននេះចាំបាទខ្លាដាននេះគឺខ្លាពុំសូវចេះលេងទេខ្លាដានហ្នឹងឥឡូវគូគឺយើងដាក់នេះឲ្យខ្លាស៊ីតែម្ដងបាទខ្លាមិនគិតច្រើនទេគឺមានឱកាសគឺស៊ីតែម្ដងគឺស៊ីបាទស៊ីគឺគូយើងគឺដាក់ទីនេះខ្លាដាននេះក៏បានឬមួយក៏ដាននេះក៏បានឬមួយក៏ដាននេះក៏បានឥឡូវខ្លាដាននេះចាប់បានខ្លាដាននឹងគឺគូយើងដាក់ទីនេះខ្លាគឺដាមួយណាស់ដើម្បីចង់ចូលកន្លែងនេះកុំឲ្យគូឆឹងកលាច្រើនពេកឥឡូវខ្លាគឺដាននេះតែគូយើងចេះដែរគឺគូយើងដាក់ទីនេះខ្លាដាននេះគូដាក់ទីនេះខ្លាដាននេះគូយើងដាក់ទីនេះគឺខ្លាដាលដានណាក៏បានដែរដូចតែគ្នានេះបាទខ្លាដាននេះគូដាទីនេះខ្លាដាននេះគូដាទីនេះដូច្នេះគឺគូ12គឺគ្រប់លំមអាចសម្លាប់ខ្លាបានបាទគឺទោះតែខ្លាមិនសូវចេះលេងទើបគូ12អាចយកឈ្នះខ្លាបានមកបើសិនជាគូបើសិនជាខ្លាចេះលេងដែរគឺគូ12មិនអាចយកឈ្នះខ្លាបានទេមកឥឡូវយើងរាប់ពី4 6 8 10 12ដូច្នេះគូ12គ្រប់លំមនឹងសម្លាប់ខ្លាបានមកដោយសារតែអានេះគឺខ្ញុំថតលេងម្នាក់ឯងហ្នឹងគឺពិបាកជួនកាលដៃគូយើងលេងគេអាចដើរក្រឡាខុសពីនឹងគូថាបានដែរបាទដើរក្រឡាខុសពីនឹងគឺយើងតើតើមានក្បាច់ផ្សេងទើបអាចយកឈ្នះខ្លាបានបាទឥឡូវខ្ញុំចូលដល់ក្បាច់មួយទៀតគឺខ្លាពុំសូវចេះដើរដូចដែរបាទប៉ុន្តែរបៀបផ្សេងពីនឹងបាទគឺឥឡូវគូយើងដាក់ទីនឹងនោះដែរតែខ្លាដាអញ្ចេះគូយើងដាក់ទីនេះចំណុចនេះបើសិនជាខ្លាដាមួយនេះឬមួយក៏មួយនេះគ
ឺគូយើងមានរហូតដល់13គឺគូពិបាកនឹងយកឈ្នះខ្លាបានហើយបាទឥឡូវគឺខ្លាពុំសូវជាលេងដូច្នេះខ្លាគឺមានតែដាននេះដាននោះគឺគូយើងគឺដាននេះអឺឥឡូវខ្លាគឺដាននេះចាំបាទដាននឹងឬមួយក៏ដាននេះអ្នកពុំសូវចេះលេងគឺតែងតែដើរដូច្នេះបាទឥឡូវខ្លាដាននេះគឺគូយើងដាននេះបាទអឺគូដាននឹងគឺខ្លាគឺដានយេះទៅគឺសិតតែកលាស៊ីទាំងអស់បាទទោះបីយើងដាក់ចំណុចណាគូខ្លាស៊ីទាំងអស់បាទឥឡូវអឺគូយើងគឺដាក់នេះបាទគឺខ្លាស៊ីតែម្ដងមិនគិតច្រើនទេបើពុំស៊ីទេនឹងចាញ់គូតែម្ដងព្រោះខ្លាមិនទាន់បានស៊ីមួយទេបាទគឺខ្លាស៊ីតែម្ដងអឺឥឡូវគូយើងដាក់ឲ្យស៊ីមួយទៀតបាទគូយើងដាក់ឲ្យស៊ីមួយទៀតខ្លាគឺមិនគិតច្រើនទេបាទគឺមានឱកាសគឺស៊ីតែម្ដងអឺខ្លាស៊ី2ហើយបាទឥឡូវគូយើងដាក់នេះចូលបាទអឺខ្លាដាននេះគូយើងដាក់នេះបាទអឺខ្លាដាននេះគូយើងដាក់នេះខ្លាដាននេះគូយើងដាក់នេះអឺខ្លាដាននេះគូយើងដាក់នេះខ្លាដាននេះគឺគូដាក់នេះអឺដូច្នេះគឺគូ12គ្រប់លំមនឹងអាចសម្លាប់ខ្លាបានបាទអឺបើសិនជាខ្លាចេះដើរគឺគូ12មិនអាចសម្លាប់ខ្លាបានទេបាទដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងគឺតើតើខ្លាពុំសូវចេះលេងប៉ុន្តែខ្លាគឺអាចដើរខុសពីនឹងបានបាទគឺអាយគូយើងគូត្រូវចេះប្រាយព្រួតាមនឹងដែរបាទមិនយើងមិនដាក់ដូចនេះទេគឺយើងដាក់ប្រាយព្រួលតាមខ្លាដើរបាទសូមអរគុណខ្ញុំសូមបញ្ចប់តែត្រឹមនេះបាទ